ជិញមកទេបាត់ណាពើបានហើយដុតធូបតើដុតធូបអត់មានលើមានតែដុតធូបអូអញទៅតោវើយអត់តែឯងដល់ពេលធ្វើដាក់ណាដាក់ໃສអត់មានអត់តាមគុំមួយចង់បានស្រុកមិនមិនធ្វើចង់តែមានស្រុកអូយដុតធូបប៉ុណ្ណាគេខ្វាយគ្រឿងសាអត់ទៅទីយ៉ាងណាទៅខ្វាយអាចដាក់ខាន់នេះលេងណែអត់អត់ហេហេយកប៉ុនអញនោះអត់យកប៉ុនអញនោះមានដងឯងណោះដងឯងជុំនោះយកវល់ឲ្យណាត់ផាត់នោះណែចាញ់បោកណាស់អញដែរឃើញឯងឆ្លាតដងណាទេអញដែរឃើញឯងឆ្លាតសោះចាំរបស់ស៊ីកាអញ្ចឹងចាំបាច់តែនិយាយទៅស្រីនៅទៅស្រីតើបងនិយាយចឹងណាស់ទៅមកដែរខ្ញុំមានការអីទៅបញ្ជើញកន្លែងវត្តហ្នឹងគេថាទីប្រាប់ទីមកឆ្លងហោទីណាប្រាប់ទៅទីមកតើអូណាក់នេះទៅជុំបានទេហូថតហើមកាត់ហើយស្លឹកអេតិចស្លឹកទៅដាក់តាបន្តិចបន្តិចអាយុគុនទៅស្អាតខាងក្នុងនេះតែអត់អញ្ចឹងបាយទីមួយអញ្ចឹងអាមិនទេណាទៅបន្ទោ
យើងសាច់ទូទៅហោះទៅហើរទៅដើរកាន់ក៏ប៉ិនភ្នែកថ្ងៃមានណាគេប្រាប់ទេម្សិលមិញដល់ទៅស៊ីកាមិនខ្លួនណាអានៅក្នុងនេះបងណាអូខេណាហើយគេសក់ណាស៊ីកាណាអស់ស៊ីឡើងផ្ទះចាំមីយូអីយូអ្នកគេយកមកយកមកYou know.